mê riêng môn chương kia nia a pro chôm b pro bạp này a pro chôm b cana pro bạp a pro chôm b dương khứ viết tới chỉ phal bốc viết tới chỉ phal bốc này pro bạp a nâng pro bạp bแล้วเมเรียนนี่ยังศึกษาปีโปรบาบในอาประสอบเบบ่อาประสอบเบนุ่งตาเวียเตยจีประมาณไปที่ไว้เตยจังครูเอาตีหออุติหอยังเมียนกนคลีเมียนปอกเมาปีปอกเมาปีกูตางโดยเบมวยเบปีจังเมียนปัวซอปีก็ต่างโดยซอได้ต่างโดยซอดุบเลยมวยดุบเลยปีคือยังเป็นคลีสรบบุญเมาปีซอปีตายังจังประกาศจำนวนใบยังจังประกาศไอ้ยังประกาศท่าbởiจึงจับคลีมาลองมวยจับคลีมาลองมวยโดยจับปีเลิกจังยิงโยมมาเลิกตีมวยมาเลือกตินปวกเมาเลือกติปีปลายปวกซอหรือปวกเมาจับคลีมาเรามวยโดยจับปีเลือกโรโปรบาบได้จับบ้านคลีเมาในเลือกตีมวยคลีเมาในเลือกตีมวยคลีซอในเลือกตีปีจังเกจองโรโปรบาบได้จับเลือกตีมวยจับบ้านปวกเมาเลือกตีปีจับบ้านปวกซอเนี่ยเกจองโรโปรบาบจังเกสัวท่าโปรบาบนักสมาประมาณเบอร์กิจังโรจังดับใบโรโปรบาบจังยืนปกติเจียยืนปกติเจียหรือศึกษาปีการไหนสอบนังการไหนอาจเลยครูเงี้ยเจกิสันมัดทานเจกิสันมัดทานคลีได้จับบานเลือกตีมวยมันด่าโจวินนะกิสันมัดทานเจเลี้ยขันบักกี้ทานคลีได้จับบานเลือกตีมวยมันด่าโจวินแบบนี้ในท่าไปจับบานปอกเมาเลือกตีมวยจังคลีในซอลไอซอลปวซอปีปวกมามวยจังคลีปวกมาได้จับบานนั้นมันด่าโจวินอย่างนี้จังประเจียจังบ่เขียมตางซออาจับเลือกตีมวยบ่เขียมตางซออาจับเลือกตีมวยให้เขียมตางซอเบจับเลือกตีปีอาจับเลือกตีมวยเบจับเลือกตีปีเขียมตางจังดำใบเขียมจังบานใช่จังบานท้าอาประสอบเบเนี่ยเขียมจังปากการูหมดอาประสอบเบคือเลือกตีมวยจับบานไอเลือกตีมวยจับบานคลีปอกเมาจะให้เข้มอาด่าเนี่ยเลือกตีปีใส่เบเนี่ยเบจับเลือกตีปีเลือกตีบานปอกซอจังการนับอาประสอบเบยังเมื่ออาประสอบเบด่าซอบ่าเมื่อแต่บัญญัติคลีเมาเลือกตีมวยคลีซอเลือกตีปีจังโปรบาบโดยเด็กนี้ได้กรณีมวยเจียซอมวยเจียรูปด่ารูปเป็นเงยยุลจังส่วนโปรบาบเนี่ยส่วนโปรบาบอาประสอบเบสมานังปนมานสมานังไอการมันยังเรียนแต่อาประจมเบคือเปอาคือโยโปรบาบโบกเนี่ยถ้าบอกไปประสอบนั่นคือแต่เธอไม่คือเธอประมาณที่ไอจังดำใบทาตาเวียเธอประมาณที่ไว้นู้ยังอาตอนคิดยังกระตาจังโรโปรบาบนี่เงี้ยนี่คือยังโรการในไอการในยังเตอโรการในการในตาเมียนประมาณเบียบของการจับคลียังของการจับคลีเข้มกันแต่งใจวิอาจับเลือกตีมวยบานเบมวยจับเบมวยอยู่เฉยเลือกตีปีกับลูกจับพลอบเตี้ยอาบานเบปีอันนี้เชื่อมาไปได้เอาประมาณไปจับจุดการเข้มจับบานเบมวยอยู่เฉยหายเลือกตีปีกิมจับบานดุบเบมวยจากนายไปหรือมวยก็กิมจับเบมวยเลือกตีปีบานดุบเบปีวิจับจังหรือมวยกิมจับบานไอเบปีดอกมอเห็นจับบานดุบเบมวยจังวิธีđể dân cho là nhữngจับnó dânคือแต่ยังซ้อมบาน
សំបានប្រមាណសំបាន1 2 3 4 5 6សំបាន10បែបធ្វើបាន12បែបសួរថាម៉េចក៏មិនយើងអត់មានចាប់បាន B1 ហើយម៉េចក៏មិនចាប់បាន B1 ទេដោយសារថាកាលចាប់បាន B1 ហើយយើងអត់ដាក់វិញទេកាលយើងអត់ដាក់វិញมันអាចចាប់បាន B1 ទៀតទេអញ្ចឹងបើគេថាឃ្លីដែលចាប់បានលើកទី1มันដាក់ចូលវិញអញ្ចឹងចាប់បាន B1 យើងអត់មានដាក់វិញទេអញ្ចឹង B1 มันអាចជួប B1 ទៀតទេ B1 มันអាចជួប B1 ទៀតទេវាអាចជួបអ្នកផ្សេងអញ្ចឹងដូចគ្នាដែរ B2 កាល B2 យកចេញហើយมันដាក់វិញអញ្ចឹង B2 มันអាចជួប B2 ទេឥឡូវខ្ញុំចាប់ប្រហែលគេអាចចាប់ W1 នេះអាចចាប់នេះមុនបើវាมันអាចជួប W1 ទេដោយសារថាគេมันដាក់ចូលវិញអញ្ចឹងយើងពណ៌នារៀបរាប់ថាករណីអាចមានតែ12ករណីទេនេះហៅករណីអាចចុះសួរករណីស្របវិញករណីស្របគឺយើងចង់បានអីចង់បានឃ្លីពណ៌ខ្មៅលើកទី1ឃ្លីពណ៌សលើកទី2ណែអញ្ចឹង B1 វាអាចប៉ះហ្នឹង B1 ប៉ះនេះមកករណីឬក៏ B1 ប៉ះនេះពីរករណីឬក៏ B2 ពណ៌ខ្មៅនោះពណ៌ខ្មៅមុនអាចប៉ះនេះឬក៏ B2 មុនអាចប៉ះនេះអញ្ចឹងយើងរៀបទៅមានតែ4ករណីទេអញ្ចឹងបើយើងរៀបរាប់អញ្ចឹងយើងឃើញករណីស្របករណីអាចអញ្ចឹងប្រូបាបយើងរកឃើញហើយប្រូបាបណារកបាបល្មិចតាមនិយមន័យប្រូបាបគឺស្មើករណីស្របករណីស្របនេះករណីស្របនេះប្រូបាប A ប្រសព B A ហ្នឹងនេះពណ៌ខ្មៅ B នេះពណ៌សគេ C ឃ្លីក៏បាន C អសក៏បានវាថា A និង B A ប្រសព B A និង B ពណ៌ខ្មៅនិងពណ៌សពណ៌ខ្មៅលើកទី1ពណ៌សលើកទី2គេ C អញ្ចឹងន័យវាអញ្ចឹងស្មើករណីស្រប4ចែកករណីអាចអញ្ចឹងប្រូបាបស្មើប៉ុណ្ណឹងស្របប៉ុណ្ណឹងតាការដែលយើងរោនេះគឺតាមនិយមន័យប៉ុន្តែយើងអត់ចង់រោអញ្ចឹងយើងចង់មានគំនិតថាចង់បង្កើតជារូបមន្តតា A ប្រសព B នេះចេញរូបមន្តអីអាមុន A ប្រជុំ B គឺបូកឥឡូវ A ប្រសព B ចេញអីអញ្ចឹងយើងថាតាមផលគុណប្របាបគេថាណែ A ប្រសព B តាមផលគុណប្របាបមិនក៏ថាអញ្ចឹងឥឡូវយើងមើលបើយើងយកប្របាប A ប្របាប A ឥឡូវយើងមើលប្របាប A ប្របាប A គឺចាប់លើកទី1លើកទី1ចាប់បានពណ៌ខ្មៅអញ្ចឹងយើងមើលចាប់បានពណ៌ខ្មៅយ៉ាងម៉េចប្របាបដែលចាប់បានពណ៌ខ្មៅលើកទី1គឺថាឃ្លីយើងមានប្រហែលមាន4ករណីអាច4ករណីស្របពីខ្មៅមានប្រហែលមាន2អញ្ចឹងដាក់បូក2លើក4អញ្ចឹងប្របាបនេះត្រឹមត្រូវហើយចុះឥឡូវមើលលើកទី1ចាប់បានឃ្លីពណ៌ខ្មៅអញ្ចឹងលើកទី2នេះគេហៅថា B លើកទី2ចាប់ឃ្លីពណ៌សឃ្លីពណ៌ខ្មៅចាប់មួយហើយបោះចោលហើយយកចេញហើយកណាយកចេញហើយយើងដឹងហើយកណាយកចេញនៅសល់អីនេះពណ៌ខ្មៅយកចេញហើយយកចេញហើយអញ្ចឹងឃ្លីដែលនៅសល់គឺសល់អីសល់បានសល់3ទេឃ្លីដែលសល់នេះឃ្លីដែលសល់នេះគឺនៅសល់3ទេណែ3ពណ៌សមានបានពណ៌សមាន2អញ្ចឹងគេថាប្រូបាប B នេះចាប់ឃ្លីពណ៌សលើកទី2លើក3បើយើងគុណយកប្រូ PA គុណ PB យើងគុណទៅគឺម៉េចបើយើងគុណគ្នាទៅយើងឃើញយើងគុណគ្នាទៅឃើញចេះហើយលទ្ធផលឃើញបានគឺដូចដែរយើងរកតាមនិយមន័យអញ្ចឹងតាមនិយមន័យយើងពណ៌នាករណីអាចករណីស្របយើងឃើញប៉ុណ្ណឹងតែបើយើងតាមផលគុណមិនក៏បានដែរ PA ប៉ុណ្ណេះ PB ប៉ុណ្ណេះគុណជួបគ្នាក៏បានដែរបើយើងតាមផលគុណនេះវាងាយជាងកាលណាដោយសារថាយើងសម្គាល់ថាបើយើងរកតាមវិធីនេះក៏បានតាមវិធីនេះក៏បានអញ្ចឹងជាទូទៅគេថាម៉េចគេថាប្របាប A ប្រសព B A និង B ស្មើនឹង PA គុណ PB ណែវាខុសពី A ប្រជុំ B វាទៅជា PA បូក PB អានេះ A ប្រសព B វាទៅជា PA គុណ PB នេះជាអីនេះជារូបមន្តនេះជារូបមន្តរបស់អីនេះជារូបមន្តរបស់ប្របាបនៃប្រសពពាក្យថាប្រសពនឹងអាបាលគេ
យើងប្រើរូបមិនហ្នឹងអាខ្ញុំចង់រកប្របាបនៃការចាប់ឃ្លីពណ៌សលើកទី1លើកទី2ពណ៌សទៀតតែខ្ញុំចង់ចាប់ប្របាបអញ្ចឹងតើស្មើប្រមាណអញ្ចឹងយើងដឹងថាប្របាបពណ៌សលើកទី1លើកទី2ចាប់ពណ៌សទៀតលើពណ៌សលើកទី1យកបាត់ហើយអញ្ចឹងប្របាបវាគឺប៉ុន្មានប្របាបវាយកគុណហើយប្របាបនឹងគុណគឺ4គុណនឹងអីគុណនឹង2គុណនឹង2ចែក4គុណនឹងលើកទី2ពេលអសយកចេញ1ហើយសចេញ1ទៅសល់អីសល់3នេះសល់3នេះពេលដែលសយកចេញបាត់1ទៅសល់អីសល់ឃ្លី3ក្នុងឃ្លី3នេះក្នុងចំណោមឃ្លី3មានពណ៌សប៉ុន្មានមានពណ៌សតែ1ទេមានពណ៌សតែ1ទេអញ្ចឹងប្របាបវាស្មើនឹងអីប្របាបដែលចាប់បានឃ្លីសលើកទី1ឃ្លីសលើកទី2ទៀតគឺយើងធ្វើលេខទៅគឺ2គឺ1លើអី1លើ6គឺ1លើ6ប្របាបនេះគឺ1លើ6អញ្ចឹងនេះជាការគណនាប្របាបប្រសពគឺយើងប្រើវិធីគុណយើងប្រើវិធីគុណអញ្ចឹងប្របាបប្រសពគឺកាលណា A ប្រសព B គឺ PA គុណ PB ប្រសពគឺប្រើវិធីគុណបើប្រជុំគឺយើងប្រើវិធីបូកនេះគឺជាប្របាបដែលរយអញ្ចឹងឥឡូវយើងមើលតទៀតនេះ PAA ខ្ញុំគណនាមិញនេះគឺយកអញ្ចឹងគឺ1លើ6នេះគឺការគណនាប្របាបដោយប្រើប្របាបប្រសពគឺយើងប្រើវិធីគុណឥឡូវយើងមើលមានលំហាត់មួយទៀតដែលវាអនុវត្តនៅពេលនៅតាត់បាល់នេះរូបនេះគឺរូបទាត់បាល់ពិន័យនេះគេថាកីឡាករ A នេះគេមានលទ្ធភាពគេសង្ឃឹមដល់ 70% ក្នុងការបញ្ជូនទាត់ពេណាល់ទីចូលហើយ B នេះយើងអន់បន្តិចថាគេមានត្រឹមលទ្ធភាពគេសមត្ថភាពគេទេពកោសល្យគេបានត្រឹមតែ 60% ទេក្នុងការទាត់បញ្ចូលទីអញ្ចឹងយើងមើលសមត្ថភាពពីរនោះខុសគ្នាឥឡូវយើងចង់អីខ្ញុំចង់សួរថាខ្ញុំចង់ភ្នាល់ថាណែចង់ឲ្យ A ហ្នឹងមិនមែនតែ A ចូលហើយ B ចូលទៀតតោះតែ A ចូលផង B ចូលផងទៅខ្ញុំឈ្នះណែបើខ្ញុំចាក់ថា A ទាត់ចូលទេសង្ឃឹមតែ 70% ទេបើខ្ញុំចាក់ B ទាត់ចូលសង្ឃឹម 60 បើឥឡូវខ្ញុំចាក់ដល់2គូទៅចាក់ថា A ទាត់ចូលផង B ទាត់ចូលផង A ទាត់ចូលផង B ទាត់ចូលផងតើខ្ញុំសង្ឃឹមប្រមាណភាគរយឥឡូវខ្ញុំបញ្ជាក់ម្ដងទៀតបើយើងថាយើងប្រកាន់ថាយក A ទាត់ចូលទេយើងសង្ឃឹម 70% ព្រោះ A ទាត់ចូលយើងឈ្នះមកអត់មានចាំបាច់ B ទេបើយើងថា B ទាត់ចូលឲ្យតែ B ទាត់ចូលយើងសង្ឃឹម 60% អត់ចាំបាច់ A ទេតែបើយើងប្រកាន់យក2ហ្មងយក2អ្នកទាត់ចូលព្រមគ្នា A ចូលផង B ចូលផងទៅយើងឈ្នះនេះពិបាកបន្តិចហើយនេះពិបាកបន្តិចពីព្រោះមិន A ចូលតែឯងឈ្នះទៅ A ផង B ផងគេថា A និង B គេថា A ប្រសព B អញ្ចឹងប្របាបនេះពិបាកហើយតឹងអញ្ចឹងប្របាបនេះมันអាចធំជាង 70% ទៅតូចជាងมันអាចធំជាង 60% ទៅតូចជាងអញ្ចឹងប្របាបនោះស្មើនឹងផលគុណប្របាបនេះស្មើផលគុណ PA គុណ PB ស្មើប្រមាណស្មើនឹង 70% គុណ 60% ស្មើនឹងចាគុណនេះគឺ 40% ប្របាបនេះបើយើងគុណអញ្ចឹងទៅវាគឺ 40% យើងសង្ឃឹមថា 40% ទេចំពោះ A និង B ត្រូវតែចូលទាំងពីរនេះយើងសង្ឃឹមតែ 40% ទេអញ្ចឹងយើងឃើញប្របាប A ប្រសព B គឺផលគុណលើកមុនយើងឃើញថាលើកមុនថា A ប្រជុំ B គឺយើងបូកលើកនេះ A ប្រសព B គឺយើងគុណអញ្ចឹងប្របាបគុណនេះគឺយើងអត់ប្រកាន់មិនថា A និង B នៅក្នុងសំណុំតែមួយអីទេគឺថាឲ្យតែគុណគឺមិនចាប់បាច់ថាវានៅក្នុងសំណុំតែមួយយើងអាចគុណបានគឺប្របាបប្រសពគឺជាផលគុណនៃប្របាប A គុណនឹងប្របាប B